Hey, yeah, what's up guys? Welcome to my channel. Dibong Vlog. ឥឡូវយើងចូលរួមកម្មវិធី Night Race 2018. អញ្ចឹងឥឡូវយើងនឹង start អូឡ িম্প ិកបាទ។គឺទេសភាពស្អាតកាលស្អាតស្អាតជុំវិញខ្លួនយើង។ចាំកន្លែងណាខ្លះស្អាតដែរហើយសង្សារគេទាំងអស់។ហើយក្រោយខ្ញុំស្ដង់ហ្វូន eSIM What's up this shit boy? RITH Okay. NK motherfucker. និយាយត្រូវនេះមកប្លុកវិញមើលបាត់ហើយទៅដល់ពេលនេះមិញពេលមើលតែមើលខាខាកន្លែងហ្នឹងបាត់ហើយណាអូចាំឲ្យគេពេលគេមើលដល់ចាប់ចាប់ហ្នឹងគេមើលតែកន្លែងណាពិសេសពិសេសហីចាកន្លែងវាយណាអូខេសង្សារខ្ញុំនិយាយទៅសាប់ទៅឲ្យយកទៅអូចាចាហើយសំងើពោះតិចអត់មើលឃើញភ្នែកឯងមើលឃើញភ្នែកឯងលើភ្នែកអូខេអូខេ Hello what's up guys welcome to my channel ពីមកប្លុកអូខេ Hello HelloHello. Hello, ឥឡូវជួបแฟนយើងច្រើនមែនទេ?អូខេ ជួបแฟนយើងស្អីស្អាត។ Hello. ស្អាតស្អីដែរដឹងសោះមកនេះមក vlog មានแฟนស្អីស្អី។ Hello. ឡាឡាឡា។អត់ហើយ។គេលោកពួកមែន?ញ៉ាំអីមកពួកមែន? Hello, កូនឈ្មោះ Hello. Hello. Hello.ចូលចូលចូលគ្នាមកអូខេតាអូខេចូលប្លុកទៅនេះតាមួយអូខេឥឡូវចាប់តែទីមកប្លុកអូខេ What's up guys welcome to my channel ទីមកប្លុកអូខេកំបាំងនេះអូខេ Hello Hello អូខេ complete subscribe channel សេះតាមផង channel ក៏តបកាដែរអូខេយេទីបាយទីមានសានហើយមានបដៃយីអូកំឆៃអេឡាអូចូលអស់មកចូលអស់មកអូចូលអស់ហ្នឹងអូសាលជិះកុំវិញអេឡាប្រាអេឡាទីស្អាតមានបដៃនៅស៊ីងលអូខេអត់ចូលមើលច្រាមែនទេស្អាតស្អាតប្រសស្អាតអេឡាអូខេលុយមែនទេអេតាអរគុណច្រើនអរគុណហើយប្រហែលប្រហែលសុំជួបឡើងមួយអូខេឥឡូវសុំជួបឡើងមួយអូខេអញ្ចឹងឈ្មោះគេដែរ
ទីអូខេគាត់ឈ្មោះទីគាត់អាយុ8ទៅ10ឆ្នាំមានដងសា3អ្នកក្នុងពេលតែមួយ26អូខេច្រឡំ70អ្នកអូចុះកុំឆែកច្រឡំជាងខ្ញុំអូខេកុំឆែកហេឡូអូខេសាប់មានបែនតាមានបោ3ដងហើយអេអេនេះមកឡងចៃមួយអូខេអូខេបាយបាយโอเคលោកចាំមែនទេហេឡូអូខេហ្វេជាពេញស្តាតែម្ដងយេចូលឡើងអត់ចូលហេឡូយេយកត្រាហើយហេឡូចូលហើយទាំងអស់ចូលទាំងអស់ហេឡូគេសក់ហ្វេមែនអូយមានហ្វេស្អាតទៀតហេឡូเฮลโหลสวัสดีครับโอ้จบล็อกที่ได้เลยนี่สอบเพลิงฟอสะอาดๆมั้ยนี่โอเคยายตัวยังจุบแฟนยังเปิ้งมาสตาร์ทโอเคไลน์นะแฟนนะก็สำหรับแฟนที่บ้องบล็อกครับทั้งๆคนส่งๆเฮลโหลโอเคน้องแฟนที่บ้องบล็อกเอาอยู่มาน้องไปไม่ทันเลยไปไม่มีอะไรដល់មានដល់អត់អូខេម៉ាម៉ាចុះបើដាក់ចុះបើដាក់អូស្កាឌីម៉ងប្លោកអត់អូនឌីម៉ងប្លោកណាគេប្រេងយកប្រេងទៀតពីអត់ពីពីខាងនេះខាងនេះបូនមកមកហើយមិនអ្នកនឹងដ្រាម៉ាដល់កំពូលច្រឡំ6មកប្រម៉ូតខ្លួនឯងដល់យកបាទអ្នកកែមាននេះផងកាហៅគេណាដល់លោដល់ភ្លើងដល់ភ្លើងតាឥឡូវមកមកជុំគ្នាបងអើយមកជុំគ្នាអូខេភ្លើងសាមែនទេអេ